ផ្លូវចិត្តសំខាន់ណាស់ណាបងប្អូនយើងអាចបដិបដោយទុកឲ្យបន្លាយយូរបានទេដូចខ្ញុំអញ្ចឹងមួយរយៈហ្នឹងគឺថាមានបញ្ហាគិតច្រើនពិបាកចិត្តហើយមិនដឹងថាហេតុអីគឺអត់សូវចង់ញ៉ាំអាហារអីចឹងទៅពេលអញ្ចឹងមានតែចែករំលែកទុក្ខលំបាកហ្នឹងទៅឲ្យគីគីស្ដាប់ចឹងទៅហើយសំខាន់ហ្នឹងគីគីហ្នឹងគឺមិនបានស្ដាប់ខ្ញុំទេគិតតែត្បុលមកចិត្តខ្ញុំដើម្បីឲ្យខ្ញុំចាបនិបណៈមួយគេចឹងទៅដោយសារតែគេពោះធំមកបងប្អូនណាអញ្ចឹងយើងត្រូវមើលថែរក្សាយកចិត្តទុកដាក់និយាយផងកាន់ផងថាកុំឲ្យមកចិត្តហើយយកចិត្តលឹកទៀតហើយខ្ញុំនេះវាអាសើពេកចឹងខ្ញុំអត់សូវនេះហ្មងខ្ញុំចេះតែរុញចេញរុញចេញអីអញ្ចឹងទៅហើយសួរថាតើខ្ញុំមានបញ្ហាលំបាកផ្លូវចិត្តអីគេបានដល់ថ្នាក់ធ្ងន់ធ្ងរនិយាយមួយគីគីអញ្ចឹងចាគឺរឿងមួយដែលខ្ញុំពិបាកទទួលយកហ្នឹងគឺ page family vlog ដែលខ្ញុំពីមុនក៏ធ្លាប់រកលុយបានដែរប៉ុន្តែដោយសារតែ Facebook គេថាយើងជាប់ policy អីចឹងទៅក៏យើងនៅតែបន្តផុសលេងលេងធម្មតាទោះជាមិនបានលុយក៏ខ្ញុំគិតថាហ្នឹងទុកជាអនុស្សាវរីយ៍ប្រហែលឆ្នាំដែលខ្ញុំទៅបង្កើតហ្នឹងប្រហែលជួ4 5ឆ្នាំហើយទាំងវីដេអូរូបភាពហ្នឹងគឺរាប់លានសន្លឹកហើយបងប្អូនហើយហើយនឹងមានការចងចាំជាច្រើនទៀតនៅក្នុង page ហ្នឹងសំខាន់ទៅមួយរយៈក្រោយហ្នឹងគឺថាក្រុមហ៊ុនបាន remove ចេញហ្មងអញ្ចឹងទៅគឺខ្ញុំ sad ខ្លាំងមែនតែនទោះជារកលុយមិនបានគឺមិនឈឺចាប់ទេណាបងប្អូនតែសំខាន់ remove page យើងចេញពី account Facebook ហ្នឹងហ្មងអញ្ចឹងទៅខ្ញុំមានអារម្មណ៍ថាអើយនិយាយមែនខ្ញុំខំផុសខ្ញុំខំធ្វើសឹងអីហេតុអីក៏មកធ្វើអញ្ចឹងអញ្ចឹងបានថាខ្ញុំបង្កើត page ក្រោយៗគឺខ្ញុំអត់ខ្វល់នឹងការរកលុយទេគឺខ្ញុំត្រូវការផ្ដោតទុកជាអនុស្សាវរីយ៍ដូចយើងផុសរូបវីដេអូផ្ញើនៅក្នុង page នឹងអញ្ចឹងណាបងប្អូនបើសិនជាយើងខ្វល់ខ្វាយរឿងហ្នឹងពេកក៏ពិបាកដែរអញ្ចឹងហើយគីគីគេក៏ sad ជាមួយខ្ញុំគេព្រមទទួលស្ដាប់រឿងយើងគ្រប់យ៉ាងអញ្ចឹងគេក៏ដូចថា sad ដែរអញ្ចឹងទៅអញ្ចឹងខ្ញុំនេះវិញអូរីករាយតែម្ដងថាបានគេចេះស្ដាប់ចេះយល់នៅអ្វីដែលខ្ញុំនិយាយអញ្ចឹងចាការពិតលេងសាច់អីគឺខ្ញុំនិយាយលេងមួយគ្នាហ្នឹងគឺថាឲ្យថែសុខភាពទេវីដេអូនេះក៏បានបញ្ចប់bye bye.